បាទសួស្តីមួយមួយវណ្ណៈជាងធ្វើក្បាលបូមទឹកបាទថ្ងៃនេះជាងរៀបចំចេញទៅមួយឈុតទៀតហើយអឺនេះគឺជាឈុតឆ្នាំងពីរទឹកដល់ប្រវែង9ម៉ែត្របាទរៀបចំជូនបងប្រុសបាទទៅខាងស្រុកព្រៃនប់ខេត្តព្រះសីហនុបាទអរគុណច្រើនមែនតើបងប្រុសបាទនៅឆ្ងាយហ៎បាទដល់ព្រះសីហនុអស់អឺនេះឈុត9ម៉ែត្រកលេ2កាច់មួយមួយបាទយើងប្រើមួយកាច់ក៏បានពីរកាច់ក៏បានដែរយើងតតាមទឹករៈទឹកជ្រៅហ៎បាទ អានេះឆ្នាំងរបស់យើងຂະຫນាត2ទឹកប្រើជាមួយនឹងម៉ាស៊ីនគោយន្តចាប់ពី12សេះឡើងកូនកាត់ក៏បានជប៉ុនក៏បានដែរបាទរត់ធូអត់តឹងទេបាទនេះឈុតដុំបលីបាទឈុតដុំបលីរបស់យើងប្រភេទមានប្រត់ខ្សែពៀនដូចសັບដងបាទគាត់យកទៅយក25ម៉ែត្រទៀតមួយដុំបាទប្រភេទទៅយកតង់អានេះកលេសម្រាប់តបាទអញ្ចឹងមួយមួយត្រូវការអាចធ្វើការតំណត្រងជួយមកកាន់ផេកវណ្ណៈជាងធ្វើក្បាលបូមទឹកបានទីតាំងស្ថិតនៅភូមិស្លាឃុំលេបូស្រុកត្រាំកក់ខេត្តតាកែវនៅពីកង្កើតផ្សារអង្គរសោមផ្ញើបាន25ខេត្តក្រុងព្រីសេវាដឹងជូនហើយបាទ ធានាថាដៃក្រាស់ទឹកខ្លាំងជូនពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនយកទៅទឹកមិនខ្លាំងបាទដូរយកលុយវិញបានមួយរៀលលុយខ្មែរក៏ឲ្យបាទដែរបាទអរគុណច្រើនមែនតើមួយមួយបាទឆ្នាំយើងមានស្តុកច្រើនបាទអត់អីទេនេះសឹកຂະຫນាតពីរទឹកហើយបាទយើងមានស្តុកច្រើនអញ្ចឹងមួយមួយត្រូវកាយបាទយើងចិត្តដល់ខែបូមហើយបាទបូមបដាបដាហើយបាទមួយណាមកមុនបានមុនមួយណាមកក្រោយបានក្រោយបាទអរគុណច្រើនមែនតើសម្រាប់ការគ្រប់គ្រងមកលើផែកវណ្ណៈជាងធ្វើក្បាលបូមទឹកបាទ។